ហើយពីណាមិនដឹងទេបងប្អូនសម្រាប់ខ្ញុំនិយាយទៅថាឧបសគ្គណាស់តើមកបានវីដេអូមួយហើយថ្ងៃហ្នឹងចង់ហូបបុកល្ហុងហើយក៏ថ្ងៃអាទិត្យថ្ងៃសៅរ៍ហ្នឹងគេថែមម៉ោង6អញ្ចឹងណាបងប្អូនមានបានចូលផ្សារចូលអីទេហើយថ្ងៃអាទិត្យហ្នឹងក៏ខ្ជិលទៅផ្សារទៅអីដែរថាចាំទិញបន្លែទិញអីគេបុកហូបនៅផ្ទះហ្នឹងឲ្យកូនហូបឲ្យឆ្អែតម្ដងហើយគិតចុះគិតឡើងហ្នឹងនិយាយទៅថាខ្ជិលពេលដែលបោកខោអាវហើយម៉ោង2:10ម៉ោង1ជាងហ្នឹងក៏នឹកឃើញថាចង់ហូបបុកល្ហុងជីទៅទិញគេបងប្អូនទិញអស់តែ8-9ពាន់ហ្នឹងក៏ថាហូបមកឆ្អែតតែហ្មងហើយឧបសគ្គអីបងប្អូនហ្នឹងឯងពេលចេញពីផ្ទះមកអត់ភ្លៀងទេស្រាប់តែចិត្តដល់កន្លែងអ្នកលក់ហ្នឹងនិយាយពីថាភ្លៀងបាក់ទឹកបាក់ដីហើយឧបសគ្គមែនតែនសម្រាប់ខ្ញុំហើយនិយាយពីថាមកដល់កន្លែងអ្នកលក់ឡើងភ្លៀងបាក់ទឹកបាក់ដីបងប្អូនហើយខ្ញុំក៏ឆ្លៀតថតអ្នកលក់តែអត់បានសុំគាត់ធ្វើទៅទេប៉ុន្តែថតទៅឲ្យជាប់មុខគាត់ទេថតត្រឹមតែសកម្មភាពបន្តិចតួចគ្រាន់តែដាក់បុកដាក់អីអញ្ចឹងណាបងប្អូនណាកុំឲ្យខាតហើយធ្វើម៉េចដើម្បីបានវីដេអូបងប្អូនហើយសុខចិត្តលះបង់កូនពួកកូនខ្ញុំគាត់ដេកអស់ហើយខ្ញុំនឹងគាត់ថាមកមួយផ្លែតមានមួយផ្លែតណាបងប្អូនហើយមកដល់នឹងភ្លៀងខ្ញុំស្មានតែមិនបានមកផ្ទះវិញផងតាហើយបុកល្ហុងរបស់យើងចាប់ផ្ដើមបុកដាក់ហើយបងប្អូនមានគ្រឿងក្រៅដែលគាត់រៀបចំឲ្យហ្នឹងគាត់ថាចិត្តរួចហើយមេឃកំពុងតែមកភ្លៀងកំពុងតែច្រើនហើយមកដល់ហ្នឹងអ្នកលក់កំពុងតែបុកឲ្យហើយអូមេឃចាប់ដើមមកលឹមតិចទេបងប្អូនអាពេលដែលខ្ញុំមកហ្នឹងនិយាយពីខ្លាំងហើយអាពេលដែលចិត្តរួចហ្នឹងរត់តែច្រើនហើយខ្ញុំហ្នឹងនិយាយពីថាអង្គុយធ្វើមុខជូអែមហើយលទ្ធផលមនុស្សខ្ជិលអញ្ចឹងមែនបងប្អូនណាបើធ្វើខ្លួនឯងវិញគ្មានបានស្ទឹកទឹកភ្លៀងទេដល់ពេលមនុស្សខ្ជិលលទ្ធផលបានស្ទឹកអញ្ចឹងហើយបុកល្ហុងរបស់យើងនេះក៏បានមកដល់ផ្ទះហើយបងប្អូនមកថាស្ទឹកកៅអៅក៏ហើយដោយសារខ្ញុំខ្ជិលនៅជ្រៅផ្ទះគេកូនខ្ញុំកំពុងតែដេកអញ្ចឹងងើបមកអត់ឃើញខ្ញុំហ្នឹងយំហ្នឹងបងប្អូនហើយយ៉ាងណាក៏ត្រូវតែបានហូបដែរដើម្បីវីដេអូបងប្អូនអើយហើយសារពេលចូលធ្វើការវិញហ្នឹងបងប្អូនថែម៉ោង6ម៉ោង7ដល់ផ្ទះម៉ោង8អញ្ចឹងអត់មានពេលវេលាថតម្ហូបថតអីទេហើយបនតែដល់ថ្ងៃអាទិត្យទេបានថតវីដេអូថតអីនៅផ្ទះធ្វើម្ហូបធ្វើអីអញ្ចឹងណាហើយទុកបាន4-5វីដេអូទៅពេលដែលណាយើងមកយប់ទៅឆ្លៀតកាត់បន្តិចទៅបងប្អូនទុកផុសឲ្យបងប្អូនមើលអញ្ចឹងទៅហើយថ្ងៃហ្នឹងក៏ថាសយមែនតើបងប្អូនហើយមេឃភ្លៀងហើយមកបងប្អូនហើយមកអញ្ជើញឆ្ងាញ់ជាមួយខ្ញុំទាំងអស់គ្នាក៏ថាមកដល់ផ្ទះហ្នឹងផ្លាស់កៅអៅលាកកៅអៅយាយទួតទេព្រោះអីកៅអៅខ្ញុំស្ទឹកអស់ហើយមកលេងតែយាយទួតទៅកូនដេកនៅហ្នឹងអស់ទៅក៏ខ្ញុំមកនឹងវិញអញ្ចឹងណាបងប្អូនហើយហូបនៅនឹងហូបអីទៅដៃមិនជាហៀងយល់កូនតូចដៃមិនជាងហូបហើយឧបសគ្គសម្រាប់ខ្ញុំបងប្អូនណាឧបសគ្គចង់ឆ្ងាញ់តែខ្ជិលអីអញ្ចឹងទៅដល់ពេលលទ្ធផលចេញមកសទឹកជោគហើយរបស់អីបងប្អូនពេលដែលយើងនឹកឃើញចង់ហូបអញ្ចឹងបានភ្លាមមកហូបឆ្ងាញ់ណាពេលដែលយើងធ្វើខ្លួនឯងតែមកតែបានហូបឲ្យដាក់សលេងពិតទៅក៏ស្ដាប់មិនសូវច្បាស់ដែរបងប្អូនថាមេឃកំពុងតែភ្លៀងអញ្ចឹងឮអៀនប៉ាន់ឮរ៉ោករ៉ាអត់សូវឮសលេងខ្ញុំហូបប្រហែលទេបងប្អូនហើយហើយវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើនសម្រាប់ការមើលវីដេអូបងប្អូនពីដើមដល់ចប់ហើយក៏អរគុណច្រើនសម្រាប់បងប្អូនដែលស្រឡាញ់ចូលចិត្តហើយកុំភ្លេចជួយ like share comment និងម្នាក់ follow page បងប្អូនម្នាក់មួយផងបងប្អូនដើម្បីមានកម្លាំងចិត្តធ្វើវីដេអូឲ្យបងប្អូនមើលទៀតហើយយ៉ាងណាក៏ត្រូវតែឆ្លៀតថតឲ្យបានមួយថ្ងៃមួយអីដែរបងប្អូន